ចាអរគុណជាបន្តដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺ TKM Gowri ចាជាផលិតផលដែលធ្វើឲ្យចាការពារនៅកម្ដៅថ្ងៃហើយមានលក់ផលិតផលជាច្រើនមុខផងដែរនិងសាប៊ូលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបរិសុទ្ធនិងនារីចាចាប់អរំអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ092 380227និង066 380 227ចាគឺមានលក់នៅទូទាំងប្រទេសក្នុងចាប់ប្រទេសកម្ពុជា